ซุปซีชวนไตรกระหอมบันเรื่องมามุกนี่นะมาอัมโอนเลยจะงั้นนะประทายยังบ้านประหัดขมแถมติ่งตุยบ้านใส่กูพอยติดดับเลยดับจะไปใส่ยังโฮบตัวรู้เจ็ดเฮิร์นติ่งติดกระเปื้อบ้าวีละเมื่อตัวกูไอ้จ้องโฮบนะให้ใส่ไตรกันละปะแอมติดกระช่วยจะไม่ติดจุลวติดยาดมโตรู้เจ็ดมันอากัดคลายบานให้นามวยมาเยอะนี่กี่ละใบเรื่องซุปเรื่องซอยไอ้ไตรกระหอมไตรไอ้ที่มาอัมโอนเลยมีมาเยอะที่กี่ละใบแต่ดาวทานไปอันไหนดังยมตำนึกเคยเทอแต่ด่ารู้เจ็ดซีชวนโดยมาอัมโอนรู้เจ็ดซีชวนมายังโจชัดนะตะบงเบอร์ยอมเว้งยอมโหดเทาคลั่นสีชวนอย่างไรเราไปตัดทอดยูก็vì vội cho môi đừng si chôn có hộp tôi mà mốc này cái chính anh thì mà ông ôn hộp tôi miền thum khăn thum ấy thì đã tôi vì chập chiết đôi chỉ mà mốc này chợ đơm thì mà ông ôn roa sai cô na phơi tôi bờ lẹ bờ lọ cái tạm cho non cho nuôi chợ để cho mà ông ôn mà thà mà ông ôn cho chợ tơ côn cái đã tơ côn plung kẹp bồ cô ấy cái đại riêng cho anh tích tôi hay sắp đây có hôm mà ông ôn ban là thay sro thì nụ em nè đôi chỉ nhom ban mô thay chợ đơm mà ông ôn ơi tụp xa bị bực cái lột đòi nè tây nè vì sro là đã bây giờ nhưng mà thôi sụp cho phong cái sạch bao vì chiết quay tích lụa cơ việc miền bạ sạch bạ ấy thì tây sana chỉ dương gọi bạ sạch cứ lên chẳng ngang nhơi việc làอย่างna đểพอมาโอนsạch vìเราไปแต่บาทำไมmiềnพอmiền ấy thì sạch chiết hay sạch cô đôi khi cả na để dương bàn là sạch cô phơi nó đã cho ăn mà làm mồm nè nút rất tập em tiết mình tha sạch tây mình tha sạch cô sạch ấy thì hay bà hất cái rất tại chiết tiết như rôm tua bay một này hay bụng mà ôn gặp lệ sao bà thêm bà lẹ bà lọi trơn tu bà thay dương chui chặt bà lẹ trơn cái dương liệt cái nặng tại trơn bà thay dương chui chặt tịch cái đã tịch anh đi được sao tại nhom hộ cái này trơn côn cái miếng trăm là ngụ là trái bà lẹ riêng trơn tịch tu mưa tập bà lẹ đã mà cái trèn trái miếng bà tay hộ mà prao tịch tì tâm đôi tim nó mà ổn tịch tì đôi tim bô làm hay ni dương chặt lẹ lọi liên tự liên em mà sát đào viện dương một phơi tực sụp mà đòn ca phơi sụp tực sụp si chonนี่คือ stroll เลยmà ổn mình chỉ dạy ấy thế mà ổn là ngừa ta si chon này việc ban thả lợn có hòm là o cái dương đã côn đây là cội là cream chỉ mới được một tê cream có hòm này dương ban cân hơi trăm hơi mà sát tố chặt tực trôi prụ tam cho non cho nuôi chặt và tháp mà ổn miền tực đô mà cái ban này và tay để sao tay nhỏ miền đô nó ở tân cha mà ổn cái đã tực chia thầm nay chẳng ngay này sắm khăn ở tại dương xong kêu trâu đã score đã bị trên tực tây cho mà ổn đầu ban này triệt yêu ta na hay tực si chonนี่จะนำổn cho người triệt complete sao thêm với tao cô trao mà ổn hay tại một dương thêm với tao cô trao dương tây lệ cho môi tây có hòm sân tây có hòm tây lệ tô môn kia tô để sao ta vì chỉ một phết sạch cái việc coi cho ân mà thà sẽ cô ấy đã coi cầm chơi bánh ha đây hay bà lẹ bà lọ cái này đã vô tô thà bùng cụt anh tực si chon nàyจะน่าจะมันปูหันตรายว่ายังก็มันเซอร์จะอันละเนี่ยไปปงมาบนตัวเฟ้อได้ไปปูละตัวให้ยังแต่เลี้ยประหัดเลี้ยใส่กัวประเภทหาใส่จะอันกรอยตัวแต่ปนในมาอันปูนี่จะประเดิมตัวนูมันเดิมยังใส่กูก็จะอันมาละมุมจะประเดิมมันทอยเพลิงวิ่งปลัวใส่ตรายก็หอมนี่ก็เวียจะอันละให้เวียเมียนถาโอเช่าเชียมชอยไอ้ตีให้ดักตึกดอกกูเช่าจงกรอยกินปนในคือตึกบ่าวเวียนตัวมาเอ็มดับหลุดดับซบตรายก็หอมสีชวนกระทาโอตะนงยางเอ้ยกินปรุงแต่ละใบไตรก็หอมหอมแม่องปูนไอ้แม่องปูนเพิ่มไอ้กระเทียมใส่กุ้งติ๊กบ้านนี่จะไปใส่นี่บานใส่กุ้งพลอยเล็กมวยไอ้แม่ได้เวียจะอันปิดเลยนี่จะอันปนไหนหมอไอ้นี่จะมือหนึ่งไตรก็หอมจะทาใส่บอกกี้เอากระดาษหอยอู้อุ้ยกระดาษตะนงยางนานี่มันตะกี้ลวกแม่องปูนnày đã từ môi từ lụa bằng êm mùi chiết cái cô sậm chul bật tức bia bên nữa hai cái đặc đau hồi nhé triệt đã thôi ảnh luyện đạt đau
សាច់ត្រីមកបងមើលផ្អែមសាច់គូមួយក៏ជាតិទៀតហត់ទឹកមកគ្រុតមកបងប្អូនទឹកផ្សេងសាច់ត្រីហមវាផ្អែមជាតិហើយមិនសូវមានឆ្អឹងទេអាត្រីធំពេកអាចសាកធ្វើបានបងប្អូនចុះវីដេអូរបស់យើងនេះមានប៉ុណ្ណេះទេអរគុណបងប្អូនទស្សនាតាមដល់ចប់ជំរាបលាបាយបាយកំប៉ា150លានមុខរឿងផ្លែឈើនៅផ្ទះខ្ញុំម៉ែអំប្អូនអើយមិនដឹងជាអូខ្ញុំដាំសម្ដីខ្លះទេញ៉ៃរួមទូដល់ខែវាមួយទាំងក្រូចឆ្មាទាំងក្រូចសើចទាំងមៀនទាំងអីមានគ្រប់សពនេះក៏ដាំមិនច្រើនប្រហែលទេមួយមុខ3 4ដើមមួយមុខ3 4ដើមប្រតែផ្លែនេះដល់កដូចជាក្រូចសើចដើមម៉ែអំប្អូនមួយដើមខ្ញុំហុចណាក៏20គីឡូដែលផ្លែលើសញ្ញុលហើយក្រូចឆ្មាក៏ដូចគ្នានេះគាត់ថាមួយជើងនេះរែកដាក់អះណែម៉ែអំប្អូននេះសារតែធ្ងន់ខ្លាំងនៅផ្លែច្រើនហើយដូចខ្ញុំនិយាយនេះឯងគាត់ថាដាំមានច្រើនទីបើមានវិញមួយដើម2ដើមក្រូចសើចវិញថាក្រូចសើចវាច្រើនជាងគេចោះក្រូចឆ្មានេះ2 3ដើមតែផ្លែដល់កហើយបើនិយាយរឿងទឹកឆ្វាចដូចគ្នានេះប៉ុន្តែយើងនេះប្រវែប្រធានបတ်មួយនិយាយមានសិនដោយសារតែយើងបេះមានមុនថាផ្លែនេះផ្លែយ៉ាងណាទាំងចង្កមហើយផ្អែមដាក់ល្ងឹកនេះម៉ែបងប្អូនដោយសារតែធម្មជាតិ100%បើថាពុកម៉ែបងប្អូនមានអាម៉ាស៊ីនស្កេនឲ្យ scan ទៅបើសិនណាជាមានជាតិគីមីបន្តិចមិនដឹងជានិយាយយ៉ាងណាថាសក់ចិត្តបងលុយចោះបើមានជាតិគីមីនោះសំបីតែទឹកក៏មិនដែរស្រោចផងមាននេះដាំនោះកតូមចោលក៏រវល់ដូចចង្ការផងអីផងក៏ដល់ផ្លែវាខែវាដល់ផ្លែវាខែដល់ខែក៏វាផ្លែខ្លួនឯងទូយករំទៅតែជីមិនដែរដាក់ទៀតបងប្អូនអាចគូអាចកាំងអីមិនដែរនឹកឃើញតែដាក់ទេតែវាមិនដឹងផ្លែមកពីណាហើយក្រូចសើចនេះដូចគ្នានេះបើថាជីទឹកអីក៏មិនដែរស្រោចដូចគ្នាបងប្អូនអើយដាំប្រវាមេឃទីវាភ្លេងត្រូវក៏វាល្អទូបើថាភ្លេងត្រូវក៏វាមិនល្អទូព្រោះនោះផ្ទះរបស់ខ្ញុំមិនសូវមានទឹកប្រើអីប្រហែលទេរឿងថ្ងៃនេះគ្រាន់តែទឹកបកកៅអៅបកអីក៏ប្រើមិនចង់គ្រប់ផងព្រោះដងយូរក៏ដូចវាស្បីទឹកយ៉ាងណាទេដល់ពេលតែប្រឡេប្រឡុកអីនោះផ្ទះក៏វាខើចទៅតាមនោះអញ្ចឹងបងប្អូនយើងមានពេលស្រោចមានពេលអីតែមានពេលតែវាអត់ទឹកស្រោចណែឯងដល់ពេលតែដាំប្រវាស់មេឃក៏វាបានផ្លែមកអញ្ចេះក៏នឹកឃើញអស់ស្នើចទៅដល់ពេលឪពុកម៉ែអំប្អូនខ្លះក៏ដាំក៏ខំថែនេះថែអាយ៉ាងណាវាមិនសូវមានផ្លែសោះណាពេលតែខ្ញុំនេះបានថែបានអីដែលមើលផ្លែណាទាំងចង្កមមកក្រូចសើចណាមានតែមួយដើមនេះទេដាំនៅឲ្យម៉ែខ្ញុំដាំយ៉ាងណាក៏20 30 40ដើមនេះឲ្យផ្លែទាំងអស់អាដើមផ្សេងក៏វាផ្លែរៀងស្បើយតិចបងប្អូនតែអាដើមនេះមិនបាច់ថាដឹងវាចប់មកពីណាទេដាក់ល្អអន់ធឹងហ្នឹងមួយដើមចង់ចូល20គីឡូឲ្យផ្លែល្អផៅកណ្ដុះតែបើសិនជាទឹកវិញទឹកឲ្យឆ្វាយតែបណ្ដោយណាកក់សក់កក់អីទន់ក៏អូបដែរហើយបន្ទាប់ពីយើងបេះក្រូចសើចក្រូចញញឹមនេះហើយឆ្លៀតទៅបេះក្រូចឆ្មាបន្តិចហើយមិនត្រឹមតែថាក្រូចឆ្មាអីមានផ្លែទេទេពអីក៏ផ្លែចាស់មួយដែរបងប្អូនតែម៉ែរបស់ខ្ញុំក៏បេះមួយថ្ងៃបន្តិច4 10 គីឡូទៅលក់ក៏មិនបានថាបេះបង្ហាញទេពទេបើថានោះចាស់ក៏មានខ្លះដែរព្រោះថាវីដេអូវាសិនណាយើងបេះច្រើនមុខពីក៏ពុកម៉ែបងប្អូនតាមដានទស្សនាខ្លាចវាវែងពេកណាចៃក៏យើងកាត់ខ្លះទៅញ៉ាណានឹកឃើញក៏ចាំបេះទេពបង្ហាញពុកម៉ែបងប្អូនទៅព្រោះវីដេអូក៏ទៅអញ្ចឹងថ្មីដែរទេយករំទៅដូចតែខ្ញុំនិយាយណែមិនដឹងចាអូខ្ញុំក៏ដាំអីខ្លះណាបើថានោះចង្ការមានតាំងពីកៅឡាក់មានតាំងពីម្ដាញ់មានតាំងពីតង្កេបក្ដាមមានតាំងពីថាផ្លែសណ្ដីសណ្ដុទេថាផ្លែកណ្ដុងព្រីកណ្ដុងដប់កណ្ដុងតាម
ថាចង្កេចង្កាអីឲ្យខ្ញុំកាត់គឺយកមកដាំថាគ្រប់តាមុខនេះគេថាថ្ងៃក្រោយទូចង់បានអីឬក៏មិនខ្ញុំយ៉ារោរបស់មានថតមានអីច្រើនហើយណាមួយក៏កូនអ្នកថតវីដេអូអញ្ចេះផងនៅកាលណាដែលកាត់ដាំច្រើនក៏យើងចេះតែមានរបស់នេះរបស់នោះថតបងប្អូនព្រោះនឹករោវីដេអូរឿងថ្ងៃនឹកម្ហូបនឹកអីរឿងថ្ងៃក៏ចិត្តចូល depression រនឹកលេងឃើញហើយយូរទៅម្ហូបរឹបប៉ិនរឹបមឿនមុខដូចតែអូកាដាំបលែប្រឡកមានថារបស់របរផ្លែផ្លែអីអញ្ចឹងក៏ចេះតែបានវីដេអូថតបង្ហាញពុកម៉ែអងប្អូនបន្តបន្ទាប់ទៅចាហើយក៏យើងក៏មិនរអ៊ូរទឹមច្រើននេះដល់វគ្គយើងមកលើកមានលើកអីដាក់កញ្ច្រែងទៅមកកណ្ដប់ដើម្បីឲ្យទុកឲ្យម៉ែលក់នោះសាបើថាខ្ញុំទៅលក់ខ្លួនឯងក៏មិនសូវមានពេលទេម៉ែបងប្អូនអើយភាកច្រើនដូចជាផ្លែប្រឡកដូចជាផ្លែឈើអីបែរបន្តិចទៅក៏អុយម៉ែទៅលក់នេះសារតែម៉ែលក់នោះសាស្រាប់ក៏ស្រួលម្យ៉ាងដែរតែម៉ែបងប្អូនអើយអូក៏ដាំបានអីបានក៏ខ្ញុំអ្នកប្រមូលផលបន្តិចបន្តួចក៏ម៉ែអ្នកលក់នោះសាស្រាប់និយាយរំទូគេមានបណ្ដាញមានគេថាខ្សែរយៈគេត្រឹមត្រូវដែរមានតែបេះហើយក៏ទុកចោលឯណាហើយនេះយើងម៉ែប្រមូលទៅដាក់មកកណ្ដប់មានដាក់មកកណ្ដប់ទេដាក់នឹងកញ្ជើទៅប្រត្រូវការរែកទៅយកក្រូចឆ្មាទៅយកអីផងប្របេះនេះមានបេះនៅណាឆ្ងាយទេបេះនោះផ្ទះនេះឯងម៉ែបងប្អូនបើថានោះចង្ការក្រូចសើចក៏មានដូចគ្នាទេប៉ុន្តែឲ្យដាំតែត្រឹមតែម្ដងពីរដងក៏ដូចវាមិនសូវមានផ្លែដូចនោះផ្ទះណាដូចថានោះផ្ទះវាដីវាល្អយ៉ាងណាថាមិនត្រូវទេដាក់អីក៏កើតដាក់អីក៏ផ្លែដាក់អីក៏វាល្អនោះចង្ការក៏ដូចគ្នាដែរម៉ែបងប្អូនញ៉ាំរំទៅដីនោះស្រកភូមិខ្ញុំណាដាំភាគច្រើនគឺកើតតែបណ្ដោយនេះដូចរឿងបែកគក់ដូចពូតដូចអីណាថែតាមមកល្មមយកទៅណាអស់គេថាមើមវាចេញមកកំប៉ែសស្គូដូចកូនចិនហ្នឹងហើយបន្ទាប់ពីយើងប្រម៉ែប្រមូលមានប្រម៉ែប្រមូលក្រូចសើចអានេះឆ្លៀតមកប្រម៉ែប្រមូលក្រូចឆ្មាបន្តិចព្រោះក្រូចឆ្មាក៏ល្អដូចគ្នាដែរមើលថាវាចេះមែនណាប៉ុន្តែទឹកល្អណាស់ម៉ែបងប្អូនអើយច្បាច់តាបន្តិចមកឆ្វាចបាញ់ដូចស្អីហីថាវាល្មមតែមកទឹកឯងព្រោះវាធម្មជាតិហើយយើងរែកតូណាដាក់លឺអាណែម៉ែបងប្អូនអើយមកកញ្ជើមានមកកញ្ជើទៅពីកញ្ជើសងខាងអីលីហើយទូលឲ្យកណ្ដៀតទៀតហើយវីដេអូរបស់យើងមានតែប៉ុណ្ណេះទេព្រោះយកទៅឲ្យម៉ែលក់ឲ្យម៉ែបងប្អូនអត់មានតទៀតទេក៏អរគុណមែនទេទស្សនាតាំងពីដើមរហូតដល់ចប់